ម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខាងខ្ញុំកាត់យន្តយើងខ្ញុំសូមធ្វើការបង្ហាញជាប្រភេទរថយន្តស្តុកថ្មីទៀតហើយគឺជាប្រភេទរថយន្ត Pick up គឺជាប្រភេទ model Nissan Frontier 07 ពណ៌ទឹកប្រាក់ពុំមួយតែម្ដងគឺជាប្រភេទរថយន្ត Half full តែម្ដងបងប្អូនគឺជាប្រភេទ Half full បំពាក់ជាមួយនឹងដំបូលបើក Volume ចង្កូតបោះសាប់មួយ complete តែម្ដងបងប្អូនគឺពិសេសមែនទែនសម្រាប់បងប្អូនដែរណាដែលនិយមរកជាប្រភេទរថយន្ត Nissan ពណ៌ទឹកប្រាក់07 series ឆ្នាំខ្ពស់តែម្ដងរថយន្តគឺមានបងប្អូនត្រូវការបំពាក់ជាមួយនឹងគ្រឿង promotion នៅក្នុងរដូវ COVID នេះគឺបងមានការ promotion ពិសេសតែម្ដងបំពាក់ជាមួយនឹងគ្រឿងតុបតែងមួយឈុតកម្រាលជើង VIP ស្រោមពុក VIP អា VIP មួយឈុតធំតែម្ដងបងប្អូនគឺពិសេសមែនទែនសម្រាប់រថយន្តនេះគឺវាជាប្រភេទរថយន្តស្អាតតែម្ដងបងប្អូនគឺស្រស់ស្អាតមែនទែនសម្រាប់រថយន្តនេះគឺមានលក្ខណៈស្រស់ស្អាតមែនទែនជាប្រភេទរថយន្តស្អាតស្អាតតែម្ដងបងប្អូនស្រឡាញ់បងអាចជួយមកបានរថយន្តគឺមាននៅស្តុករួចជាស្រេចតែម្ដងគឺមានលក់នៅក្នុងសាខាឃ្លាំងយ៉ាត់យន់797តែម្ដងសម្រាប់ប្រភេទ Nissan មួយគ្រឿងនេះគឺស្រស់ស្អាតមែនទែន